អញ្ចឹងបើថាយើងជាជាងម៉ូតូអង្គុយតនេតនេគេដឹកលុយយកមកឲ្យអញ្ចឹងបងប្រុសម្ចាស់ម៉ូតូនៅមិនចេះចិត្តដីចង្ងាយ60គីឡូដោយសារតែបងប្រុសឃើញវីដេអូជាងដំធ្វើអា023ថ្ងៃមុនហើយបច្ច័យដល់អីម៉ូតូបងប្រុសវាលន់អញ្ចឹងដែរឥឡូវបងប្អូនទាំងអស់គ្នាមកស្ដាប់សលេងសិនណមិនដែរបងប្អូនលឺហ៎នេះលឺស្រៀងលុយលុយតិចតិចដែរ100%លន់បដាខ្នើយវាណាបដាខ្នើយដល់បាយ100%ហើយ ចំយាអាយជាង10មើលនិយាយមកដូចជាមានភាពជឿជាក់ដល់ហើយប្រយ័ត្នតែមិនមែនបែកបដាំងខ្នើយខ្មាស់គេឥឡូវហើយម៉ូតូនេះក៏ញ៉ាំដោះការ៉ូបលកាមវាមកលកាមវាយាស្តាក់បាត់ហើយបងប្អូនអើយហើយទៅមើលអូតូម៉ាទិកទល់លកាមរបស់វាគឺនៅរឹងចេះល្អណាស់ចឹងម៉ូតូនេះទល់លកាមវាអត់ខូចទេខូចតែលកាមហើយនឹងបដាំងខ្នើយដោយខ្ញុំនិយាយពិតមែនបដាំងខ្នើយវាអំវិលដៃទៅទេក៏លឺដែរហើយបើសើគ្រាប់វាវិញក្រឹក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 បាត់ហើយចំមកឆេះក្នុងម៉ាស៊ីនវាលឺយ៉ាងណាទៅនេះឃើញទេបដាំងខ្នើយគេឡើងខ្ចីញ៉ាញ់ហើយសូមបញ្ជាក់តិចបដាំងហើយលកាមវាហ្នឹងគឺមិនមែនរបស់ធម្មតាទេគឺរបស់ដែលល្អលើលោកដាក់ទៅគឺវាមិនងាយលាន់ទេជាទូទៅបងប្អូន23ដល់26ឲ្យតែម៉ូតូនោះលាន់លកាមគឺខ្ញុំដូរបដាងខ្នើយឲ្យឲ្យហើយហ្មងទៅព្រោះថាបដាងខ្នើយវាងាយនឹងលាន់ងាយនឹងលឺទោះជាវាស៊ីនក៏ដោយមុននឹងក្រោយវាគង់តែលឺចឹងទេយើងដូរចោលឲ្យហើយទៅព្រោះឲ្យខ្ញុំមានបទពិសោធន៍ប្រហែលខែមុនណាម៉ូតូគេលាន់លកាមចឹងមានអីខ្ញុំទាលុយគេដូរមួយស្ងាត់ហើយខ្ញុំដូរលកាមដូរប្រេងម៉ាស៊ីនអីចឹងទៅទាលុយគេហើយចឹងទៅណាមានអាណាជីបានតែមួយខែលឺលឺសូលររករូរូរូគេថាជាដំអួតធ្វើយកតែលុយមានអីខ្មាស់គេបន្តិចទៅតែគាត់ធ្វើមិនទេអាពេលខ្លាំងអាចៃដនចឹងអាចឹងបើថាខ្ញុំមានបទពិសោធន៍អីខ្ញុំចែកម្លែកអញ្ចឹងអ្វីដែលខ្ញុំធ្លាប់ជួបគឺខ្ញុំត្រូវចែកម្លែកហើយកានេះមាននឹងល្អពីប្រេងម៉ាស៊ីនម៉ាក់ហ៊ីណៃធាទៀតហើយទិញមកកំប៉ុងគឺថែមមកកំប៉ុងដែរកន្លែងដែលលក់មាន5ទីតាំងទីតាំងទី1នៅខេត្តរតនគិរីទី8ទី9នៅខេត្តសីហាយើងនឹងទីតាំងទី2នៅខេត្តសៀមរាបទី11ទី12យើងនឹងទីតាំងទី3នៅបាត់ដំបងទី14ទី15ទីតាំងទី4នៅខេត្តតាកែវទី17ទី18ឯទីតាំងទី5គឺនៅភ្នំពេញទី20ដល់ទី27ខេត្តសីហាយើងនឹងដែរអែមិនបងប្អូនអែមិនស្លេប៉ុណ្ណឹងស្លេហ្នឹងយកលុយបានទេ មិនដែរបងប្អូនសលេងម៉ូតូប៉ុណ្ណឹងស្ងាត់អត់បើបងប្អូនចាំតោថាស្ងាត់ឆឹងហើយបងប្អូននឹងពេញចិត្តស្ដោកបងដោយសារអាម៉ូលឺខ្លាំងពេលទៅវិញស្ងាត់តែអស់លុយតែប៉ុណ្ណឹងជាងដល់មកលុយដាក់ចាក់ចាក់ពេលងាយទៀតហើយ។